ថ្មិញសរថ្មិញត្រឹមរៀបស្មើគឺជាបច្ច័យមួយដែលអាចជួយក្តីញញឹមរបស់មនុស្សយើងកាន់តែស្រស់ថែមទៀតធម្មជាតិបង្កើតមនុស្សឡើងមនុស្សគ្នាទេអ្នកខ្លះទៅក៏មានថ្មិញល្អសររៀបត្រឹមហើយមានសុខភាពល្អថែមទៀតចំណែកឯអ្នកខ្លះដោយសារតែការធ្វេសប្រហែសបន្តិចបន្តួចបន្ថែមទៀតពីបីក្មេងការខ្វះអនាម័យក្នុងការដោះច្រាសសម្អាតថ្មិញ បានធ្វើឲ្យសុខភាពថ្មិញធ្លាក់ចុះដង្កូវស៊ីខូចថ្មិញរហូតត្រូវតែដកចោលក៏មានទោះជាក្នុងករណីណាក៏ដោយក៏គ្រូពេទ្យនៅតែអាចព្យាបាលនិងជួយកែកុនដោយប្រើថ្មិញសប្បនិមិត្តដើម្បីជាជំនួយក្នុងករណីដែលថ្មិញនោះខូចខាតខ្លាំងឬក៏មិនអាចទប់បានតែក្នុងករណីណាខ្លះដែលគេត្រូវការប្រើថ្មិញសប្បនិមិត្តទាំងនោះ ថ្មិញគឺជាសរីរាង្គមួយចាំបាច់ដែលមិនត្រឹមតែជាជំនួយផ្នែកសម្ភារប៉ុណ្ណោះទេតែថ្មិញមានភារៈយ៉ាងចម្បងក្នុងការជួយកាន់រំលាយអាហារបញ្ជូនទៅឲ្យក្រពះហេតុដូច្នេះហើយបានជាគេចាំបាច់ត្រូវតែរក្សាសុខភាពថ្មិញឲ្យបានល្អដើម្បីសុខភាពរាងកាយទាំងមូលក្នុងន័យនេះប្រសិនណាបើយើងមានថ្មិញណាមួយខូចដែលប្រការណាមួយនោះគួរតែលោកអ្នកនាងរស់រានទៅរកគ្រូពេទ្យព្យាបាលពីព្រោះថាបើថ្មិញនឹងកើស៊ីបានទទួលការព្យាបាលកាន់តែឆា
ដែលមានចំនួនច្រើនជាងគេនោះធ្មេញនឹងឆាប់ខូចឬក៏ត្រូវដកចោលតែម្ដងពេលនោះការដាក់ធ្មេញសពនិមិត្តថ្មីត្រូវការប្រើពេលវេលាយូរនិងចំណាយអស់ថវិកាក៏កាន់តែច្រើន ម្យ៉ាងវិញទៀតនោះបើធ្មេញខូចនៅមានកម្រិតនៅឡើយលោកដែលនាងអាចថែរក្សាធ្មេញកំណើតរបស់យើងបានដោយប្រើវិធីសាស្ត្រផ្សេងៗគ្នាទៅតាមករណីជាក់ស្ដែងមានជាអាចការស្របធ្មេញជាដើមតើពេលណាដែលលោកគ្រូពេទ្យសម្រេចស្រាប់ធ្មេញរបស់លោកអ្នកហើយធ្មេញស្រាប់ប្រភេទណាដែលយើងតែគួរជ្រើសរើសយកនោះសូមអញ្ជើញស្ដាប់ប្រសាសន៍របស់លោកវិជ្ជមន្តគីនអូនូរ៉េទាន់នៅបណ្ឌិតនៅប្រទេសកាណាដាពន្យល់បញ្ជាក់ ស្រូបថ្មីនឹងយើងត្រូវដាក់នៅលើថ្មីពេលណាថ្មីនៅវាខូចពេកមានគេប៉ះប្លង់ប្លង់បាសធំពេកហើយកុំឲ្យថ្មីនឹងបែកយើងដាក់ស្រូបថ្មីនៅលើថ្មីនឹងស្រូបថ្មីមានច្រើនយ៉ាងដែរម្យ៉ាងទីមួយស្រូបគេហៅមេតាល់អាស៊ី អានឹងថោបន្តែអត់សូវល្អទេដោយសារគេធ្វើនៅលើថ្មែងភ្លាមហួយតើវាអត់សូវយើងទុកបានយូរអត់ការទេហើយវាបែបនេះដែលថាដូចវាមានអាជូស្ទេនៅលើថ្មែងហ្នឹងតើកៅវាអាចស៊ីខាងខមកស្រូបហ្នឹងវិញហួយតើយើងថោដកស្រូបហ្នឹងជុងកាល ទៅកៅនឹងវិស៊ីថ្មែងនឹងជឿនទេយើងត្រូវដកថ្មែងមួយម្យ៉ាងទី2មានស្រូបថ្មែងជាមួយមេតាល់អេប៉ុកសែលែនជាមួយប៉ុកសែលែននឹងវាខ្លាយជាងប៉ុន្តែវាជាប់នៅលើថ្មែងយូរជាងហើយវាស្អាតជាងច្រើនម្យ៉ាងទី3អានឹងគេហៅស្រូបប៉ុកសែលែន ប៉ុន្តែឡើងវាខ្លាយជាងឈើនមែនទេប៉ុន្តែវាល្អដោយសារវាអត្មីនដៃអត្មីនដៃនឹងវាល្អជាងឈើធ្វើទឹកបន្តែបញ្ហាដំណ័យជាបញ្ហាចំណត់ដ៏សំខាន់មួយសម្រាប់បណ្ដាជនទូទៅក៏ដោយក៏ប៉ុន្តែសុខភាពថ្មីនិងភាពធន់យូរអង្វែងក៏ជាកត្តាសំខាន់ខ្លាំងណាស់ដែរ ក្នុងន័យនេះលោកវិជ្ជមណ្ឌិតអូនូរ៉េគីនចង់ពន្យល់ជម្រាបប្រិមត្តថាថ្មីស្រោបដែលធ្វើអំពីដែកដែលមានតម្លៃថោកជាងគេអាចបង្កជាផលវិបាកច្រើនឆាប់ខូចព្រមទាំងងាយទទួលការរាតត្បាតពីសំណាក់ពពួកបាក់តេរីឬក៏និយាយភាសាសាមញ្ញថាដង្កូវងាយស៊ីតាមជើងថ្មីនិងពីក្រោមថ្មីស្រោបនោះណា ក៏ប៉ុន្តែថ្មីស្រោបដែលធ្វើអំពីជាតិប៉ុកសែលែនដែលជាធម្មតាមានតម្លៃខ្ពស់មានលក្ខណៈស្រដៀងនឹងធម្មជាតិហើយប្រើធនការពារថ្មីកំណើតបានល្អជាងនោះក៏អាស្រ័យផងដែរទៅលើសមត្ថភាពបច្ចេកទេសនិងចំណេះដឹងរបស់គ្រូពេទ្យនិងការផលិតថ្មីយើងស្ដាប់ប្រសាសន៍របស់លោកវិជ្ជមណ្ឌិតប៉ុកសែលែនកាលីទេល្អវាអត់ថោកបាយវាអត់ថោកបាក់អីពេលយើងកំពុងញ៉ាំបាយស្រូបដែលគេធ្វើនៅនេះនៅកាណាដា นักสกเทียงได้คิดถึงการลิเทอร์ออฟปอร์เซเลนคิดถึงล้อได้การลิเทอร์ปอร์เซเลนนั้นวิปไอต์ตามการลิเทอร์มนุษย์เดวิเทอร์ปอร์เซเลนนั้นว่าดิฉันมีเทคนิคดัมเมทเทอร์ปอร์เซเลนนั้นสิเดวิปะบะได้คุยมนุษย์เดทเทอร์ชับปิกเดียร์อัตโซมินอัตโซมินคอนเนสซังส์นั่งคิดวิปปอร์เซเลนนั้นวิไอไบ
ទោះជាលោកអ្នកនាងជ្រើសរើសការស្រាប់ថ្មីប្រភេទណាក៏ដោយក៏ការរក្សាសម្អាតអនាម័យថ្មីគឺជាការចាំបាច់និងសំខាន់បំផុតយើងសឹងតែនឹងអាចនិយាយបានទៀតថាពេលដែលមានថ្មីដាក់យើងត្រូវតែរក្សាអនាម័យមាត់ថ្មីរបស់យើងឲ្យបានទ្វេឡើងបន្ថែមទៀត ដុសថ្មីមួយថ្ងៃ3ដងឬក្រោយពេលទទួលទានអាហាររួចគឺជាការចាំបាច់ក្នុងករណីខ្លះកាយវិការមួយនេះមិនគ្រប់គ្រាន់ទេត្រូវតែប្រើខ្សែអនាម័យទៀតយកមកសម្អាតគៀនកោះតាមជើងដែលច្រាស់មិនអាចចូលទៅដល់បាទពេលយើងមានស្រោមហ្នឹងយីជែនយើងធម្មតាដែរដូចធម្មតាដូចថ្មថ្មដែរហើយតើយើងត្រូវដុសថ្មដុសថ្មមួយថ្ងៃ3ដងបានល្អហើយយើងត្រូវប្រើខ្សែ ខ្សែលីងថ្មដែរអានោះខ្សែលីងថ្មយើងដាក់គីនថ្មទៅដើម្បីដកតកៅដកមហោបអីដែលវាជាប់គីនថ្មហ្នឹងអានោះយើងត្រូវប្រហែលថ្ងៃដែរគូពេទ្យថ្មយើងមួយឆ្នាំម្ដងពីរដងដើម្បីតែលីងថ្មហើយដើម្បីទៅអេកសាមែនដើម្បីឲ្យគេកុំឲ្យមានការីកុំឲ្យមានតកៅស៊ីថ្មកុំឲ្យមានបញ្ហាផ្សេងជាមួយថ្មយើងចុងក្រោយពេលយើងចាំយូពេកថ្មមួយឆ្នាំមុនតែមើលពេទ្យថ្មហ្នឹង តកៅវាអាចស៊ីខមមកស្រោមនឹងចាបាក់តេរីមាននៅគ្រប់ទីកន្លែងទាំងអស់សូម្បីតែនៅក្នុងមាត់របស់យើងក៏មានដែរច្រាស់ដុសថ្មិញនឹងការប្រើខ្សែទាញអាចឈឺយកស្កាកសំណល់ចំណីអាហារដែលកកជាប់នៅជើងថ្មិញបន្ទាប់ពីបរិភោគរួចបានមួយភាគធំក៏ប៉ុន្តែបាក់តេរីចងរៃខ្លះអាចនៅមានក្នុងមាត់របស់យើងទៀតក្នុងករណីនេះលោកវិជ្ជាបណ្ឌិតបានផ្ដល់ដំបូន្មានថាគួរតែប្រើទឹកខ្ពុលមុនបានទៅប៊ូសឬក៏ទឹកអំបិលជាជំនួយរឹត
ហើយយើងខ្ចាត់ទាំងអស់ហ្មងអាហ្នឹងវាអាចជួយច្រើនដែរដោយសារតង់បែលមានជាតិអង់ទីបាក់តេរីអរគុណលោកវិជ្ជបណ្ឌិតអូនរិគិនដែលបានចូលខ្លួនមកបញ្ចូលអំពីការស្របថ្មីនឹងការថែរក្សាអនាម័យមាត់ថ្មីនៅក្នុងកម្មវិធីសុខភាពរបស់យើងនេះពេលនេះ Thank you.